គឺគាត់នឹងហើយអញគឺចិនយានមែនទេបាទគឺខ្ញុំស្ពានភូមិចិននោះអញជាអ្នកសងខ្ញុំជាអ្នកសងមានគេប្តឹងថាអញសងខុសច្បាប់ថែមទាំងលួចយកលុយថ្លៃឆ្លងស្ពានទៀតពួកយើងមកពិនិត្យមើលលោកប៉ូលីសពួកលោកមិនដឹងទេគេសងស្ពានដើម្បីតែលុយឆ្លងស្ពានត្រូវបង់លុយតាមតម្លៃឡានតូច1រៀលឡានធំ3រៀលឡានកុងទ័រណបគាត់ធ្វើស្ពានមែនទេគឺធ្វើកន្លែងយកលុយសោះរឿងចិនយានពិតមែនទេពិតហើយចុះមានច្បាប់អនុញ្ញាតអត់មានទេតាមច្បាប់កំណត់ការសងស្ពានគ្មានច្បាប់គឺខុសច្បាប់ហើយការយកលុយថ្លៃឆ្លងស្ពានគឺខុសច្បាប់ចិនយានអញត្រូវសហការជាមួយពួកយើងចង់ឲ្យខ្ញុំជួយអីខ្លះទៅប៉ុស្តិ៍ប៉ូលីសធ្វើកំណត់ហេតុសិនបានតែចិនយានស្ពាននេះអញសងខុសច្បាប់មែនពីថាអញយកលុយថ្លៃឆ្លងស្ពានរាប់ពាន់មិនមែនខ្ញុំចង់ស្ដីឲ្យអញទេមិនធ្វើការទៅស្គាល់ច្បាប់ទម្លាប់រឿងសងស្ពានធំធេងណាស់មិនធ្វើច្បាប់មិនបានទៅមែនហើយស្ពានបាក់នរណាទទួលខុសត្រូវតាមផ្ទះខ្ញុំឆ្លងរាល់ថ្ងៃបើមានរឿងសងរួចទេនិយាយចប់នៅចប់ហើយខ្ញុំទៅហើយប៉ូលីសកំពុងចាំឃើញទេខ្ញុំប្រាប់ហើយថាខុសច្បាប់ប៉ូលីសចាប់ខ្លួនបាត់ហើយចិនយានរៀបរាប់រឿងស្ពាននេះមកចំណាយផ្ទាល់ខ្លួន200,000អត់ច្បាប់ទេយកលុយឆ្លងស្ពានឡានធំ3រៀលឡានកុងទ័រណប5រៀលអ្នកភូមិមិនយកលុយទេ200,000ជារបស់ឯងមែនទេជាងឡានម្នាក់សន្សំ200,000មិនងាយទេសន្សំ6ឆ្នាំតាំងពីអាយុ18រៀនធ្វើឡានដល់អាយុ24ទើបសន្សំគ្រប់ពេលមានលុយខ្លះក្នុងដៃខ្ញុំចាប់ដើមគិតរឿងធ្វើស្ពានម៉ែថាខ្ញុំឈួតអ្នកភូមិក៏និយាយដែរធ្វើស្ពានជារឿងរត់ជាងឡានម្នាក់ចង់ធ្វើអីតែផ្លូវនោះឆ្ងាយពេកហើយជូនកូនទៅរៀននៅទីរួមស្រុកត្រូវក្រោកម៉ោង4កន្លះព្រឹកពេលជិះកាត់ត្រូវចាំភ្លឺទើបចេញរួចយុវជនទៅធ្វើការក្រោះវ៉ាលីតាមផ្លូវដី40នាទីទើបមានឡានខ្ញុំមើលទៅទន្លេនោះនឹកឃើញស្ពានក៏ធ្វើភ្លាមរឿងចិនយានខ្ញុំយល់ហើយបំណងធ្វើស្ពានគឺល្អណាស់តែខុសច្បាប់មែនតាមច្បាប់ត្រូវតែរុះរើចេញអញគ្មានយោបល់ទេតែលោកប៉ូលីសខ្ញុំសុំមួយរឿងស្ពានខ្ញុំជាអ្នកធ្វើខ្ញុំសុំរុះរើដោយខ្លួនឯងមិនបាច់រំខានរដ្ឋទេបានតែត្រូវធ្វើក្នុង3ថ្ងៃ2ថ្ងៃគឺល្មមហើយចិនយានអញរុះរើមែនហើយស្ពានល្អណាស់រុះរើធ្វើអីទើបប្រើបានប្រហែលខែសោះចិនយានអញឈួតហើយស្ពានកំពុងល្អសោះអញរុះរើវាធ្វើអីមីងលីមិនសូវមិនថាយើងខុសច្បាប់តើថាអ្នកក្មេងត្រូវធ្វើតាមច្បាប់ឥឡូវរុះរើមិនក៏គាត់វិញតែចិនយានឲ្យអញគិតឡើងវិញបានទេស្ពាននេះជាផ្លូវតែមួយគត់បើកំតិចត្រូវដើរវាង3ម៉ោងគិតដល់ក្មេងនៅខាងក្រៅផងលោកតាសុនចាំបានទេថាមិនសូវមិននិយាយអីថារឿងធ្វើស្ពានជារឿងធំមិនធ្វើច្បាប់មិននឹងកើតចុះបើបាក់ស្ពានអ្នកណាទទួលខុសត្រូវខ្ញុំគិតថាលោកតានិយាយត្រូវអញ្ចឹងត្រូវតែរុះរើចេញអាយ៉ារុះរើមែនទេណាកុំរុះរើអីសុំអង្វរហើយម្សិលមិញគ្រាន់តែនិយាយខឹងទេណាមកពីប៉ូលីសមកជាមួយដែរតើទើបគ្រប់គ្នាភ័យស្លន់ស្លោភ័យមែនអត់ឬគិតបែបហ្នឹងពួកយើងមិនបានគិតដល់ថ្នាក់ហ្នឹងទេអ្នកទាំងអស់គ្នាគ្រាន់តែគិតថាគុំតែមានអ្នកជួយនិយាយរកយុទ្ធគ្រប់គ្នានាំគ្នាស្ងាត់មែនទេអញ្ចឹងឲ្យខ្ញុំនិយាយខ្លួនឯងចុះដឹងខ្លួនពេលនេះវាហួសពេលហើយធ្វើខ្លួនឯងត្រូវទទួលខុសត្រូវស្ពានចិនយានទៅរុះរើទៀតទេរុះរើចេញកុំទុកឲ្យសល់ចុះដាច់នឹងស៊ីម៉ងធ្វើមកយកទៅលក់អេចចាយឲ្យអស់លុយ200,000ដុល្លារបាត់ក្នុងភ្នែកវាច្បាស់ណាស់ចាប៊ុនសៃចេញមកទទួលខុសត្រូវភ្លាមហេតុអីអញហ៊ានប្តឹងប៉ូលីសបាទអញមិនបានចេញលុយ1រៀលទេមិនបានចេញលុយហេតុអ្វីប្តឹងរំលាយស្ពានដឹងទេថាប្រទេសខ្ញុំរកស៊ីពិបាកប៉ុណ្ណាដឹងទេ3ខែនេះគាត់រកលុយរបៀបណាឥឡូវស្ពានក៏បាក់មុខរបរក៏បាត់បងស្រីកុំអើខឹងអីខ្ញុំមិននឹកស្មានថាចឹងសោះប៉ូលីសប្រាប់ហើយតើគាត់គ្រាន់តែទៅសហការក្បាលឯងអីខ្ញុំទៅសួរមេភូមិហើយប៉ូលីសប្រាប់ច្បាស់ណាស់មានគេប្តឹងត្រូវតែចាត់ការបើចាត់ការត្រូវតែដោះស្រាយខ្ញុំគ្រាន់តែចង់គំរាមគាត់ទេអញគំរាមគាត់រឿងអីអញគិតថាគំរាមបើអញតេឡេហ្វូនទៅគេច្បាស់ជាចាត់អញជាមនុស្សទេអាចៅដេសូអញជាមនុស្សមួយគូហប់ទៀតជាងសត្វនៅហ៊ានមកវិញទៀតមិនគួរទៅប្តឹងប៉ូលីសសោះធ្វើឲ្យខ្មាស់គេពេញភូមិអស់ហើយហេតុអីនាំគ្នាចិត្តតែខ្ញុំការប៉ូលីសមកពីម្សិលមិញមានអ្នកណាជួយនិយាយឲ្យគាត់ចោទថាគាត់ល្មើសច្បាប់តែចាស់សុនអញថាក្មេងមិនដឹងចោះអាសានអញនិយាយថាស្ពានបាក់គេគ្មានលុយសងទេពួកអញនិយាយអាក្រក់ជាងខ្ញុំឆ្ងាយណាស់ឥឡូវស្ពានទៅរុះរើទៅធ្វើពុតជាមនុស្សល្អមែនទេខ្ញុំប្តឹងគេតើវាខុសអីទៅខ្ញុំមិនបានយកកម្មបិទជុំគេឲ្យសងស្ពានទេគេសងស្ពានធ្លាប់សួរយោបល់អ្នកណាទោះខ្ញុំប្តឹងឬអត់វាជាសំណងខុសច្បាប់ដដែលហេតុអីមកចេះតែខ្ញុំម្នាក់ឯងស្ពាននេះមិនមែនសម្រាប់តែខ្ញុំដល់ទេពួកឯងម្នាក់ធ្លាប់ដើរកាត់ទាំងអស់គ្នាណាខ្លះមិនធ្លាប់ចំណេញពីស្ពាននេះពួកឯងមានចំណុចណាល្អជាងខ្ញុំទៅហើយពួកយើងសុទ្ធតែបានចំណេញតែយ៉ាងហោចណាស់ពួកយើងដឹងគុណគេចុះឯងវិញកម្លាំងចិត្ត3ខែពេញលុយសន្សំ6ឆ្នាំលុយជាង20,000ដុល្លារបាត់អស់គ្មានសល់ស្ពានដ៏ល្អបែបនេះទៅថ្ងៃមុខទៅវាងផ្លូវជាង3ម៉ោងទៀតពេលខ្ញុំមកភូមិតកូចិនដំបងអាយុ16ឆ្នាំភូមិគ្មានស្ពានទេពួកយើងត្រូវដើរលេខទឹកឆ្លងក្រោយមកគេក៏បានសង់ស្ពានឈើមួយពួកយើងដើរអស់ជាច្រើនទសវត្សរ៍ទឹកចំនួនវាប្រហែលក៏ត្រូវដើរលេខទឹកវិញពិបាកណាស់ទើបបានស្ពានបេតុងនេះមកស្ពានដ៏រឹងមាំបែបនេះបែរជាត្រូវរុះរើចោលខ្ញុំរុះរើមែនតែហើយរុះរើបាត់ហើយឯងនេះរឿងក្បាលណាស់ខ្ញុំគ្រាន់តែមកប្រាប់ព័ត៌មានតាមពិតស្ពានបែបនេះមានផ្លូវដោះស្រាយពិសេសបំពេញច្បាប់គឺរួចរាល់បើឯងព្រមសហការតាំងពីដំបូងប្រហែលជាគ្មានរឿងអីទេរឿងនេះឯងគួរយល់ច្បាស់ពីខ្លះគួរនិយាយតាំងពីដំបូងតែគ្មានអ្នកណានិយាយសោះអ្នកភូមិឈោមើលទេពេលឯងសហការចប់ពួកគេមកស្ដាយក្រោយក៏ហួសពេលឈប់គិតទៅចិនយានឯងស្ដាយក្រោយទេរឿងធ្វើស្ពានមិនស្ដាយក្រោយទេចុះរឿងរុះរើស្ពានវិញក៏មិនស្ដាយក្រោយដែរចៅដាស៊ុនចេញពីភូមិទៅអាមនុស្សអាក្រក់បោកប្រាស់អ្នកក៏បើកូនឯងដឹងរឿងនេះតើឯងមានមុខមកវិញទេហាប់ឌឺស៊ុនបាត់ទ្វារលោកគ្រូគូហេតុអីមកទីនេះមន្ត្រីស្រុកគណៈកម្មការស៊ើបអង្កេតបាត់ទ្វារភ្លាមគាត់បើកឡាន3កង់រាល់ថ្ងៃឆ្លងកាត់ស្ពាននេះជាញឹកញាប់ទឹកគ្រឿងសមុទ្រទៅលក់នៅក្រុងក្រោយពេលស្ពាននេះបើកពីភូមិទៅស្រុកត្រឹម10នាទីទឹកគ្រឿងសមុទ្រលក់ទាំងរស់លក់បានថ្លៃជាងមុនច្រើនដងត្រឹមតែ3ខែ
លើកការចិត្ត$200,000ចុះហេតុអ្វីគាត់ដឹងរឿងស្ពានព្រោះគាត់ស្ដាយលុយបង់ថ្លៃឆ្លងស្ពានចង់ឲ្យស្ពានខ្លាយជារបស់រដ្ឋដើម្បីឆ្លងកាត់មិនអស់លុយគាត់មិនដឹងថាលុយដែលចេញយានប្រមូលមិនមែនដើម្បីតែលុយនោះទេគឺសម្រាប់ជួសជុលស្ពាននិងទុកសម្រាប់កែមអត់ថ្ងៃក្រោយការពារកុំឲ្យឡានធំធ្វើឲ្យបាក់ហាអស់សំណើចណាស់ខាងលើប្រាប់ថាស្ពាននេះអាចសុំច្បាប់លឿនបានតែមកពីចៅទិសុនប្តឹងទៅយឺតយ៉ាវប៉ុន្តែឥឡូវមានបញ្ហាមួយបញ្ហាអីទៅគឺថ្លៃប្លង់និងការរចនាថ្លៃវិតម្លៃបរិស្ថាននិងធានារ៉ាប់រងកម្មករធ្វើតាមច្បាប់អស់លុយច្រើនណាស់សរុបទាំងអស់ជាង$80,000ក្នុងភូមិជួយបាន$50,000នៅខ្វះ$30,000ទៀតទៅចេញយានពូសុំសួរឯងរឿងលុយ$30,000ហ្នឹងគូជីស៊ូឯងនិយាយស្អីហ្នឹងលុយនេះមិនអាចឲ្យចេញយានចេញម្នាក់ឯងទេគឺពួកយើងទាំងអស់គ្នាត្រូវដាប់មិនមែនជារឿងរបស់គេម្នាក់ឯងឡើយនិយាយត្រូវណាស់ខ្ញុំសន្សំលុយនិវត្តបាន50000តាមឡើយទុកឲ្យចៅរៀនសាកលវិទ្យាល័យឥឡូវយកមកធ្វើស្ពានសិនខ្ញុំចេញ8000លក់ជ្រូកបាន2ល្បាក់ខ្ញុំចេញ10000លុយនេះសន្សំពីការរត់ឡានប្រហែលខែនេះបានហើយ100000ដែលសល់ខ្ញុំទៅរកវិធីនៅទីរួមសុខបើមិនគ្រប់ទៀតចាំសូមប្រាក់ឧបត្ថម្ភពិសេសស្ពាននេះគឺខ្ញុំជាអ្នកស្ពាននេះមិនមែនឯងជាអ្នករស់រើទេគឺពួកយើងទាំងអស់គ្នាជាអ្នករស់រើវាគឺអ្នកដែលឈរនៅចំពោះមុខពួកអ្នកដែលមិននិយាយសូម្បីមួយម៉ាត់នោះឯងជាអ្នករស់រើ